ទូបង្គំហ៊ុនអិនសៀងដឹងថាអានហ្វូជិនត្រូវភ្លើងចេះទើបមកសួរសុខទុក្ខព្រះនាងមិនក៏លើមុនចាំនេះជារឿងសំខាន់ណាស់អ្នកប្រុសចុះទៅមើលមើលអូអ្នកអ្នកប្រុសជាអនាគតស្វាមីនេះមិនមែនខ្លាចទេឆាប់ចូលទៅបាទព្រះនាងតើស្រីចរៃនឹងជុំណាគុណដល់នេះទៅស្រឡាញ់វាតែម្ដងមិនក៏អ៊ូអ៊ីងសិងលំមុខខ្លាំងណាស់ពេលនាងស្រែកថាគេរំលោភទៀតហើយស្រីចឹងនេះមិនក៏មិនចាត់ការវាទៅអ្នកប្រុសអ្នកប្រុសមិនអាចព្រឺណាស់ពេលនាងបានទេអ្នកប្រុសចេញមកវិញមកជួយផងឆាប់ការពារពេលនាងចូលពេលនាងពេលនាងពេលនាងអ្នកប្រុសអ្នកប្រុសលោកកម្មាគេចង់រំលោភខ្ញុំអ្នកប្រុសយើងដាច់បាត់ហើយថ្លាំថមែនហ៊ានព្រឺណាស់ពេលនាងផងបងឯងចាប់វាទៅដាក់គុកលោកម្ចាស់អ្នកប្រុសពិតមែនតែខុសតែគាត់របួសបានម្លឹងសុំឲ្យគាត់ត្រឡប់ទៅព្យាបាលរបួសសឹមទៅរឿងដតីទៀតសុំលោកម្ចាស់ហើយទៅទៅចេញទៅទាំងអស់គ្នាទៅអរគុណលោកម្ចាស់នេះពួកយើងមកលឹះជួយឆាប់ឲ្យលឹះលឹះនេះទាំងអស់គ្នាចេញទៅវិញទៅមកចេញទៅវិញទៅហេតុអីមកកោរឿងធំយ៉ាងនេះហេណាហ៊ាននិយាយទីបើមិនចាត់ការវាអូក៏ចាត់ការវាដល់ខ្លួនឯងទៅអ្នកណាប្រើវាចូលមកម្នាក់ឯងនោះសំមុខវាហើយគឺបងត្រូវវេទនីរសាអូនវិញទេទូយណាក៏គេជាកូនប្រុសរបស់សម្ដេចភិញស៊ីដែរនេះថ្ងៃក្រោយបើមានគេសួរពីរឿងនេះអូននិយាយថាគេបរិសដោះអាវអូនហើយយកកំិតភ្ជុងអូនចង់រំលោភអូនអូនរើបម្រាស់ហើយច្រានគេគេមិនប្រយ័ត្នក៏មុតត្រូវខ្លួនឯងទៅមិនក៏ជួនគ្នាម្លេះបើបានប្រាប់អូនទេអូនក៏ថាអញ្ចឹងដែរអូនជាម្ចាស់ស្ត្រីណាអូនមិនចេះខ្មាស់គេទេប៉ានាងមួយទាំងមូលយកកំិតកាត់ប្តីខ្លួនឯងអ្នកណាប្រអាយអូនស្លាញ់អាម៉ាប់នោះទុំចិត្តទុំកុំពេកធ្វើស្អីហ្នឹងនឹងសួរទៀតបោះទៅដោះស្រាយរឿងនេះជំនួសអូនណាអីផងមនុស្សឆ្លាតប្រើមាត់មនុស្សល្ងងប្រើដៃរឿងរត់អស់ហើយប្រយ័ត្នតិចប្រយ័ត្នតិចប្រយ័ត្នអ៊ីងសៀងព្រមចាស់លើកថាអានហ្វូជីមានរឿងកើតឡើងអ៊ីងហុងមិនកុំឆាប់ឆែកចូលក្នុងរឿងបាទឆាប់ថើបទៅលោកបើតើមានអីកន្លងអ្នកប្រុសតរហានធានមកប៉ុន្តែរកអស់ពេញទាំងអានធ្វើយិននៅតែរមឃើញទៀតអ្នកប្រុសគិតថានៅសល់តែដំណាក់ប៉ានាងទីមិនតន់រស់ក៏យកលេះទៅបន្ទប់ប៉ានាងរមមើលស្មានមកដល់ថាអ្នកប្រុសចូលទៅមកសន្ទុះមិនតន់ចេញមកផងហើយក្រោយមកទៀតពួកខ្ញុំលឺសូរប៉ានាងស្រែកថាកុំកុំដងអាខ្ញុំកុំរំលោភខ្ញុំក្រោយមកលោកម្ចាស់អួយឃើញសភាពកម្មមិនស្រួលក៏នាំពួកខ្ញុំសម្រុកចូលទៅពេលខ្ញុំទៅដល់ឃើញអ្នកប្រុសខ្លាចជាអាម៉ាត់បាត់ទៅហើយតាមខ្ញុំយល់ប្រកាសជាប៉ានាងព្រោះតែការពារខ្លួនក៏អាដេរឆានមិនចេះគិតមិនបង្ករឿងធំយ៉ាងនេះព្រះអង្គអ្នកប្រុសបំពេញលើប៉ានាងទោះធំណាស់ឥឡូវយើងគិតយ៉ាងម៉េចលោកម្ចាស់អួយហើយសំដៅអាដេរឆានអ៊ីងសៀងប្រកាសជាត្រូវខ្មោចបង្វក់ឲ្យទើបបានទៅធ្វើព្រះផ្ដាយយើងលោកម្ចាស់នេះជាទឹកចិត្តបន្តិចបន្តួចរបស់ខ្ញុំសូមលោកម្ចាស់ទៅជួយនិយាយជាមួយនឹងពលានផងសុំណាលោកនេះខ្ញុំប្រហែលជាបានជួយលោកបានទេលោកក៏ដឹងស្រាប់ដែរម្ចាស់ស្ត្រីគឺជានារីដ៏បរិសុទ្ធលោកនេះអ្នកប្រុសធ្វើអញ្ចឹងអ្នកប្រុសពិតជាហួសហេតុពេកហើយម្យ៉ាងទៀតរឿងនេះបង្កឲ្យធំយ៉ាងនេះអង្គរៈនៅក្នុងរាជវាំងសិតតបានមើលឃើញទាំងអស់
្ញុំមិនអាចទទួលខុសត្រូវបានទេមិនអាដេរិចានេះគាត់ទៅស្លាប់មិនប៉ុន្តែពិធីអភិសេកគឺព្រះអង្គរាជានុញ្ញាតរឿងដោះដំណាក់ការនេះទៅហើយខ្ញុំយល់ថាគួរតែឆាប់រៀបអភិសេកពួកគេទៅរឿងនេះបើសិនជាលឺខ្ចោខ្ចាយចេញទៅក៏អាចប៉ះពាល់ដល់កិត្តិនាមរបស់ព្រះនាងដែរណាមែនទេលោកម្ចាស់ចង់ខ្ញុំគិតមើលសិនចង់ខ្ញុំគិតមើលសិនអរគុណលោកម្ចាស់អួយហើយលោកម្ចាស់ព្រះគុណព្រះអង្គចាត់ចែងរាជកិច្ចនោះគឺរវល់ណាស់ទៅហើយរឿងនេះបើសិនជាឲ្យព្រះគុណនឹងព្រះមហាសត្យានិជ្រាបខ្ញុំខ្លាចតែធ្វើឲ្យព្រះអង្គព្រួយប្រតិតិសំណាច់ក៏បរំអីខ្ញុំនឹងធ្វើយ៉ាងម៉េចដែរចង់ខ្ញុំទៅបញ្ចុះបញ្ចូលពនាងតើបានសម្រេចឬអត់ស្រេចលើពនាងទេអរគុណលោកម្ចាស់អួយដែលបានជួយខ្ញុំជួយផងជួយផងពនាងសម្រាប់ខ្លួនពួកឯងអោបញ្ចប់ណាបើមានរឿងអីកើតឡើងខ្ញុំមិនអត់អស់ណាឯងទេព្រមមែនម្ចាស់អេពនាងកប់ពនាងខ្ញុំមិនចង់រត់ទេទុកឲ្យខ្ញុំស្លាប់ទៅទុំគុំមានទោសសំដៅស្លាប់មិនចេះស្ត្រីសំបីតសត្វក៏ចង់រត់ដែរហើយនេះបានជាពនាងចង់ធ្វើអត្តឃាតពនាងចុះមកវិញសិនមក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 ចុះមកវិញមកពនាងទុំគុំសំដៅស្លាប់លោកឲ្យពួកគេចាញ់ទៅវិញទៅខ្ញុំមិនចង់ជួបមកណែណាទេពនាងស្លាប់លឿនហើយនៅឆាប់ចាញ់ទៅចាចាសំដៅលោកចៅលោកត្រឡប់ទៅវិញសិនទៅលោកចៅអូជួយខ្ញុំផងសុំពនាងថែបកាយបានល្អទូបង្គំលាសិនអីលាឲ្យលោកចៅតបាត់ហើយនៅធ្វើពុតស្អីទៀតអស់ចាមិនបាច់រៀបការជាមួយនឹងអាចចង្រៃនោះទៀតទេស្អែកព្រឹកនេះយាយត្រឡប់ទៅរាជធានីវិញទៅណាទៅរាជធានីវិញទីនេះជាអីណានជាទឹកដីអូសានគុយថាចង់ទៅគឺទៅគេថាខ្លាសហាយក៏មិនអាចឈ្នះនគរក្នុងដីបានដែរខ្លាទៅវារៀបត្រេះកែធ្វើបាបអូសានគុយមានកលបិច្រើនណាស់វាមិនខឹងគឺមិនអីទេដល់ពេលវាខឹងអូនហើយនៅបងប្រកាសមានគ្រោះថ្នាក់អូនមិនដឹងទេអូនស្អប់ទីនេះណាអូនមិនចង់ណែទេអូនមិនចង់ណែទេនៅស្ងៀមនៅស្ងៀមណាបើនៅស្រ័យទៀតបងដាក់បំផាន់តែនេះហើយសៀវក៏ជឺបងកុំខឹងអីណាឥឡូវនេះចែកចុះអត់ស្ដាប់តាមបងទាំងអស់បានទេហ៊ុយសាច់កម្មមែនពុកអីសិលអាយពុតជិះព្រះប្រាស់ទៅយើប៉ានាងមុនកលគង់តែជាប្រពន្ធឯងមិនក៏តក់ខលម្លេះរឿងនេះមិនចឹងទេពុកមានមូលហេតុផ្សេងទៀតបានអញ្ចឹងអាចនិយាយប្រាប់ពុកឲ្យបានច្បាស់លាស់មួយមើលនៅពេលនោះអត់ហ៊ានទាំងមូលឆែកឆែកអស់ហើយនៅតែបន្ទប់ព្រះនាងមិនទាន់ឆែកកូនសង្ស័យថាហានធានពោពូននៅក្នុងបន្ទប់ព្រះនាងដូច្នេះកូនក៏យកលេះទៅសួរសុខទុក្ខព្រះនាងដើម្បីចូលទៅក្នុងបន្ទប់ឆែកឆេះមើលតែពេលកូនចូលទៅក្នុងបន្ទប់ព្រះនាងព្រះនាងបាត់ទីចាប់បាត់ទីតែដាក់ទៅខាងនោះឈរឈីដកអាកដកអាបោះចេញអីក៏មិនទុកដែរអលឺឡាអូកណាស់
អ្នកខៅទីរឿងនេះគឺចឹកអីសុភមង្គលក្នុងជីវិតនេះអស់ហើយចាំចាប់ដាស់មិនបើយើងមិនសម្រាប់គ្រួសារທາງស៊ីអស់ទីយើងមិនមានជំនួសទេលោកមិនក្រុមអុយមានធ្វើឲ្យលោកភ័យទេមានការអីនិយាយព្រមមកខ្ញុំធ្វើការពេញមួយថ្ងៃអស់កម្លាំងសម្បំណាត្រូវហើយខ្ញុំចង់និយាយប្រាប់លោកថាលោកតកែឈៀននាំហាន់ធានមកចេញពីទីក្រុងបាត់ហើយសំណាំងណាស់ដែលទៅផុតបន្តិចលោកតកែឈៀនទៅចេញពីក្រុងគ្នារបស់អ៊ូសានគួយក៏បិទទ្វារក្រុងតែម្ដងហើយអ៊ូសានគួយតក់ស្លុតយ៉ាងនេះខ្ញុំចង់បញ្ជាក់ថារឿងដែលហាន់ធានមកនិយាយនឹងគឺមែនទេណាត្រូវហើយអត់លោកមានទៀតលខោនដែលលោកអេសីសៀនចិនទៅសម្ដែងនៅបនស្រីក៏សម្ដែងចប់ហើយដែរហាន់ធានមកខ្លាំងខ្លាយក៏ស្លាប់បាត់តែម្ដងលោកម្ចាស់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 មានរឿងអីទៀតហើយមានដំណឹងផ្សព្វផ្សាយចេញពីដំណាក់ភិញស៊ីថាមានស្រីស្នំម្នាក់ទៅធ្វើគៀតអ៊ូសានគុយចុះអ៊ូសានគុយស្លាប់ទេមិនស្លាប់ទេប៉ុន្តែលឺថាលបោះធ្ងន់ណាស់តើអ្នកណាមិនស្គាល់កលៈទេសៈបែបនេះចង់ធ្វើគៀតអ៊ូសានគុយអេណេះណេះគឺស្រីស្នំនោះឈ្មោះថាវ៉ាងវ៉ាងវ៉ាងខើអឺតើស្រីណាឈ្មោះវ៉ាងខើអឺខ្ញុំមិនដឹងទេគឺម្នាក់ដែលអាសានៅជាមួយលោករូបរាងស្អាតបាត់នោះណាស់មនុស្សបែបនេះធ្វើមិននៅជាមួយខ្ញុំបានទេអាគឺអស់លោកចៅអុយហ៎ឥឡូវចៃចុះគ្រាន់តែជាស្រីស្នំតូចតាំងតាយើងធ្វើមិនដឹងទៅបានហើយលោកនិយាយស្អីបើក្រុមហើយនិយាយមិនដល់ធ្វើមើលខ្ញុំហ៊ានពីសម្ដីខ្ញុំធ្វើមិនថាបែបនេះក៏និយាយតកើតដែរខ្ញុំចង់និយាយចឹងទេលោកចៅអុយលោកនឹងចៅស៊ីជាទៅដំណាក់សម្ដេចភីស៊ីភ្លាមទៅប្រាប់ថាស្រីស្នំនោះគឺពលានសពផ្ទៃជាងគេឲ្យគេដល់លែងភ្លាមបាទខ្ញុំទៅភ្លាមរឿងធម្មអ្នកគ្រូអ្នកគ្រូនឹងធម្មហើយសិស្សច្បងលួចទៅសម្រាប់អ៊ូសានគួយចុះអ៊ូសានគួយស្លាប់ហើយនៅនៅទេប៉ុន្តែចាក់គេរបួសពិតជាអត់បានការមែនអ្នកគ្រូពេលនេះសិស្សច្បងត្រូវអ៊ូសានគួយចាប់ទៅណាតើបើយ៉ាងម៉េចអូអាចចរៃនោះច្បាស់ជាសម្រាប់គាត់ទោះជាមិនសម្រាប់គាត់ក៏វ៉ៃស្ទើស្លាប់ដែរថែមទាំងមកខំគាត់និយាយថាអ្នកណាមិនជាគាត់ទៀតផងគឺអ្នកគ្រូជាអ្នកបញ្ជាបើគេអាចបង្ខំអាខើនិយាយអកេមរអ្នកគ្រូមកមិនចឹងទេសិស្សច្បងមិនឆ្លើយដាក់អ្នកគ្រូទេតែហេតុអីក៏អ្នកគ្រូមិនមែនទេខ្ញុំចង់និយាយថាយើងគូរមកជួបហើយទៅជួយសិស្សច្បងទៅខ្លួនឯងគ្មានសមត្ថភាពសម្រាប់អ៊ូសានគួយចង់ឲ្យអ្នកគ្រូទៅជួយវាទៀតអ្នកគ្រូបានហើយមិនបាញ់និយាយទេកុំរំខានអ្នកគ្រូហាត់គុណឆាប់ចេញទៅវិញទៅអ្នកគ្រូចុះពុកវាទៅអីក៏យូរម្ល៉េះលោកចៅអុយលោកចៅអុយមិនអីអត់ទេពួកគេថាពេលនេះប្រអំចៅរបួសធ្ងន់ណាស់អាចមានគ្រោះថ្នាក់ដល់ជីវិតគ្រប់ពេលវេលាដូច្នេះមិនព្រមដល់លែងនាងសោះឥឡូវនេះជីវស៊ីឈានកំពុងតែចាំនៅដំណាក់ដំណាច់ពេញស៊ីយើងសង្ឃឹមថាពួកគេផ្លាស់ប្ដូរគំនិតចិត្តតាមវានេះគ្នាយើងក៏ព្រមលែងដែរបាទយើងទៅខ្លួនឯងអេលោកចៅអុយប្រអំចាស់លោកចៅអុយមកដល់ហើយលោកចាស់ជីងជីតាវានេះអាយចង់ស្លាក់ស្លាប់ទៅតែត្រូវលែងអាខើប្រពន្ធស្អាតយើងសិនសំណាញ់ព្រះអង្គមិនអីទេព្រះអង្គម្ចាស់លោកម្ចាស់អុយមិនសួរសុខទុក្ខសំណាញ់សំណាញ់សម្រាប់ចុះខ្ញុំមិនរំខានទេអាយសុំទៅស្លាប់មែនតែក៏ប្រញាប់ស្លាប់ពេក
ព្រះអង្គម្ចាស់ខ្ញុំជូនលោកម្ចាស់អ៊ុយចេញទៅវិញហើយលោកម្ចាស់អ៊ុយចេញព្រះអង្គម្ចាស់របួសធ្ងន់យ៉ាងនេះខ្ញុំខ្លាចតែរស់មិនដល់មុនកំណត់ឆ្នាំនេះទេលោកកំបរំអីមនុស្សល្អមួយជាទេវតាថែរក្សាមួយជីវិតនេះព្រះអង្គស្មោះត្រង់បម្រើជាតិមិនស្មានថាទទួលផលបែបនេះសោះទេវតាពិតជាគ្មានភ្នែកមែនមនុស្សក្បត់ក៏ថាស្មោះត្រង់ជាតិដែរបើចឹងអ៊ុយសិបាយយើងមិនខ្លាចទៅជាហ្វេទី2ទៅហើយម៉េចមកមើលខ្ញុំមកដូចទេសង្ឃឹមថាព្រះអង្គឆ្លងផុតពីគ្រោះថ្នាក់នេះមែនទេលោកមិនដឹងថាយប់មិញអ្នកណាមកធ្វើគិតសម្លាច់ដែរជាស្រីម្នាក់ឈ្មោះវ៉ាងអាខឺហ៎មិនមែននាងទេដឹងលោកម្ចាស់អ៊ុយលោកស្គាល់នាងនោះហ៎ហេនេះជាស្រីស្នំម្ចាស់ស្ត្រីដល់ផ្ទាល់ម្ចាស់ស្ត្រីសពផ្ទៃគេណាធម្មតាគេស្លូតបូតមិនគួរធ្វើអញ្ចឹងទេហេតុអីទៅនោះអូគេមុខជាឃើញយប់មិញនេះប៉ានាងត្រូវគេប្រមាថដូច្នេះហើយចង់សងសឹកជួម្ចាស់ស្ត្រីហេអញ្ចឹងបានជាប៉ានាងរកគេពេញមួយថ្ងៃមួយយប់ហើយរកមិនឃើញសោះបើសិននាងជាស្រីស្នំរបស់ប៉ានាងបើអញ្ចឹងនាងមិនជាឃិតតកតទីគ្រាន់តែចៃដនឈ្មោះតកលដូចគ្នាប៉ុណ្ណោះតាមមុខរបស់នាងដូចជាក្របអលឹកអាយុប្រហែលជា18ទៅ22មានមាតទូចល្អិតមើលទៅដូចពលិប្រច័ណ្ឌចាំងលើបុផាមែនទេរឿងនេះកាត់ឡើងលះពេកខ្ញុំមិនចំណាំមុខនាងទេលោកសម្លាប់នាងចាល់ហើយមែនទេមិនមែនទេគឺរងចាំដល់ប្រអមចាត់ដល់ខ្លួនឡើងវិញនឹងសឹកចម្លើយនាងបើចឹងល្អហើយលោកនាងខ្ញុំទៅមើលមើលតើជាស្រីស្នំរបស់ព្រះនាងមែនឬមែនអឺបើតាមខ្ញុំយល់រងចាំព្រះអង្គជាសះស្បើយសិនម្យ៉ាងទៀតគិតកននោះមិនមែនជាស្រីស្នំដែលលោកចង់រកទេមែនទេវ៉ៃខ្ញុំក្រាស់ចង់មើលមើលតើគិតកននោះជាមនុស្សដែលព្រះនាងចង់រកមែនទេហេតុអីក៏លោកចេះតែដោះសារអញ្ចេះដោះសារអញ្ចោះតើលោកមានកូនម្នងអីអូខ្ញុំយល់ហើយទីនេះគឺអញណានជាអំណាចរបស់ដំណាក់សម្ដេចភិញស៊ីមែនទេភ្នំខ្ពស់ស្ដេចនៅឆ្ងាយព្រះអង្គនៅពេលកាំងធ្វើស្ដេចពលលោកក៏នៅទីនេះចិញ្ចឹមកងទ័ពដល់ខ្លួនឯងធ្វើជាស្ដេចនៅអីណានបានជាមិនគោរពដល់យើងមិនគោរពដល់ម្ចាស់ស្ត្រីរត់តាមមិនគោរពដល់បកូនណាទៀតមែនទេខ្ញុំមិនហ៊ានទេខ្ញុំមិនហ៊ានទេក៏ប៉ុន្តែបើលោកម្ចាស់អ៊ុយនំគិតកោនោះទៅបាត់ឲ្យខ្ញុំដោះស្រាយនឹងព្រះអង្គយ៉ាងម៉េចក្រៃមិញនេះលោកនិយាយថាគិតកោនោះមិនមែនស្រីស្នំទេបើគេមិនមែនជាមនុស្សដែរពីនឹងត្រូវការខ្ញុំមិននាំគេទៅទេលោកមិនតបស៊ីលោកមិនព្រមនាំខ្ញុំទៅជួបគិតកោនោះគឺមានអាកំបាំងអីមែនទេល្អបើលោកម្ចាស់នៅតែចង់ជួបខ្ញុំជូនផ្លូវទៅសំគ្រប់លោកម្ចាស់ព្រះអង្គម្ចាស់មានបញ្ជាឲ្យលោកម្ចាស់អ៊ុយសួរចម្លើយជូនក្បត់ឲ្យផ្ទាល់ពួកឯងជិះតែក្រដិតបាទលោកម្ចាស់អាកញ្ចាស់នេះបន្ទប់សង្កាត់សិតតែកលិយននៅថាមិនមែនជាអបាយកលទៀតសំជីហេងើបមកឡើងលោកម្ចាស់អ៊ុយចង់សួរនាងដល់ផ្ទាល់ហេតុបានជានាងមកទីនេះហេតុបានជាខំនាងនៅនេះនាងជាឃាតករដែលធ្វើឃាតព្រះអង្គម្ចាស់លោកម្ចាស់អ៊ុយលោកស្គាល់នាងហើយអាជីតាវានេះហេតុអីក៏មិនឲ្យឃើញអញ្ចឹងមិនបានទេទូយណាក៏ជាប្រពន្ធទូចខ្ញុំដែរខ្ញុំអាចរំលងចិត្តបានទេបងតាហើយខ្ញុំស្គាល់នាងនាងជាស្រីស្នំរបស់ម្ចាស់ស្ត្រីនៅក្នុងចំណោមស្រីស្នំជាច្រើនប៉ានាងសពតិនាងជាងគេគឺនាងនិយាយប្រាប់លោកថានាងឈ្មោះវ៉ាងខើអឺជាស្រីស្នំប៉ានាងឯងខ្ញុំបានសួរនាងនៅណាបញ្ជាតែនាងមិនឆ្លើយ
ប៉ុន្តែមានគេចំណាំនាងបាននាងធ្លាប់មកអានហ្វូយិនហឺវ៉ាងខើអើនាងធ្លាប់ធំណាស់ហ៊ានមកធ្វើខៀសសម្លាញ់ភិញស៊ីផងអ្នកណាមិនជានាងនិយាយភ្លាមមកអ្នកណាមិនជានាងអ្នកណាជាប៉ាពួករបស់នាងគឺនឹងឯងគឺជាគេបញ្ជាខ្ញុំឲ្យខ្ញុំសម្លាប់អូសានគួយគេជាប៉ាពួករបស់ខ្ញុំនាងនិយាយផ្ដាស់អូនេះហេតុបកាយទៀតគឺលោកជាអ្នកបញ្ជាខ្ញុំឲ្យសម្លាប់អូសានគួយលោកនិយាយថាបើសិនសម្លាប់អូសានគួយបានលោកអាចគឺលោកអាចឡើងបនសាថ្ងៃក្រោយឲ្យមានអ្នកណាជួយគេវាយគេទៀតទេមែនទេត្រូវហើយគេនិយាយថាគេចេះតែត្រូវអូសានគួយចេះឲ្យនឹងវាយទៀតគេចង់សម្លាប់អូសានគួយដោយផ្ទាល់ដៃតែគេមិនហ៊ានសម្លាប់វាយវ៉ាងខើអើនេះមិនអាចនិយាយប្រាប់ដាបានទេនេះដឹងទេគេគឺជាកូនប្រសាររបស់សម្លាញ់ភិញស៊ីហើយជាលោកមិនតបស៊ីទៀតផងនាងកំមួតបង្កាច់គេអសន់ណាខ្ញុំអត់មានទេខ្ញុំអត់មានមូលបង្កាច់គេទេគឺលោកមេតបសៀនបញ្ជាឲ្យខ្ញុំទៅសម្លាប់អូសានគួយហើយគាត់ថែមទាំងនិយាយថាបើសិនជាសម្លាប់អូសានគួយបាននោះគាត់នឹងសប្បាយចិត្តណាស់ហើយបានធ្វើជាសម្ដេចភិញស៊ីទៀតផងស្រីចង្រៃបើនឹងជាប្រដាស់ទៀតជាសម្លាប់ចុះលោកមេតបសៀនមិនបានចលុំមិនឲ្យនាងនិយាយហើយចង់សម្លាប់គេបំមិនបត់ទៀតផងឬក៏អ្វីដែលនាងនិយាយគឺជាការពិតលំចាក់អ៊ុយសំដីមិនអាចនិយាយប្រេះប្រាស់បាននេះពាក្យសំដីមិនអាចនិយាយប្រេះប្រាស់បានមែនទៅសួរសម្លាញ់ទៅដឹងហើយបន្តិចទៀតខ្ញុំទៅសួរប្រអមមើលតើគាត់ចេះតែជាលោកវាយលោកធ្វើឲ្យលោកមិនសប្បាយចិត្តមែនទេលំចាក់អ៊ុយរឿងនេះមិនអាចជម្រាបប្រអមចាក់បានទេតែខ្ញុំស្មោះចំពោះប្រអមណាស់ប៉ុន្តែមនុស្សគ្មានចិត្តសម្លាប់ខ្លាខ្លាមានចិត្តសម្លាប់មនុស្សតាំងពីបរមរានមកអ្នកស្មោះត្រង់គឺស្លាប់ដោយវេទនាណាស់កាត់ដៃកាត់ជើងខ្វេះភ្នែកកាត់ណាត់ចោលកាត់សាច់ម្ដងនិយាយរួមគឺវេទនាសម្បើមណាស់លោកមិនតបសៀរួមនៅជាមួយប្រងយូរហើយរួមមួយលោកមិនដែលឃើញរឿងបែបនេះទេពាក្យចាស់លោកពោលថាការពារទាំងថ្ងៃការពារទាំងយប់ចោលនៅក្នុងផ្ទះពិបាកការពារប្រងម្ចាស់ខ្លាចមនុស្សក្បែរខ្លួនគាត់ក្បត់នឹងគាត់ណាបើគាត់នឹងថាមានគេក្បត់នឹងគាត់លោកថាទៅមើលតើគាត់ធ្វើយ៉ាងម៉េចចំពោះគេហ៎លោកមិនចាក់អុយការស្លាប់រស់នៅអនាគតខ្ញុំគឺពឹងលើសេចក្តីរបស់លោកអីសំលោកចាក់អុយមេត្តាជួយខ្ញុំអូលោកឲ្យខ្ញុំជួយលោកអេបើចឹងគឺត្រូវតែពឹងលើនាងម្នាក់នេះហើយលោកលែងនាងទៅទៅឲ្យខ្ញុំនាំនាងទៅឲ្យព្រះនាងសួរចម្លើយដល់ផ្ទាល់លោកពិតជាច្បាស់ថានាងជាស្រីបំរើព្រះនាងមែនទេប៉ុន្តែសំបីភិនភាពព្រះនាងយ៉ាងម៉េចក៏នាងចំណាំមិនបានផងហើយនាងចង់ការពារម្ចាស់ស្ត្រីទើបនិយាយចឹងស្រីស្នំម្នាក់នេះស្មោះត្រង់ចំពោះព្រះនាងណាហើយក៏មិនចង់នាំទុកដល់លោកមិនតបសៀទៀតនាងចិត្តបានមែនអញ្ចឹងក្បត់លោកសរសេរលិខិតបញ្ជាក់មកច្បាប់មកថាលោកនាំអ្នកទូទៅសរសេរស្អីខ្ញុំអត់ចេះអសផងហ្នឹងលឿនចេះចុះលោកយករបស់នេះទៅឲ្យគាត់ទៅមិនកំបើកសោប៉ុនទុយប្រាប់បងមកហេតុអីបានជាអូនមកដំណាក់សម្លាញ់ភិញស៊ីខ្ញុំខ្វល់បងទេឲ្យទៅជួបគ្នាធ្វើតបាបខ្ញុំអ្នកណាក៏បងធ្វើបាបដែរតែបងធ្វើបាបប្រពន្ធទូចទេណាស់ថាអត់ទៀតមិនបងទៅតែអូននិយាយអញ្ចឹងគឺសារភាពថាជាប្រពន្ធបងហើយខ្ញុំមិននិយាយទេបបបាទបើអញ្ចឹងអូននិយាយប្រាប់បងឲ្យច្បាស់លាស់មើលហេតុអីបានជាអូនមកនៅកោះអ្នកគ្រីចហេតុអីបានត្រូវកចាប់ហើយហេតុអីបានជាខ្លាចទៅជាគិតកោះសម្រាប់អូសានគុយ
ខ្ញុំអត់មានទេខ្ញុំអត់មានទេខ្ញុំមិនដឹងជាហេតុអីបានជាលោកមេតបសៀននោះថាខ្ញុំជាឃាតករសំបីអ៊ូសានគួរជាអ្នកណាក៏ខ្ញុំមិនស្គាល់ដែរចុះហេតុអីបានជាអូនមកអីណាគឺលោកនាងកំហំបាននាំខ្ញុំមកលោកនាងកំហំនាំអូនមកអាកចាស់នោះនឹងលោកមេប៉ាក់អីក៏ចិត្តល្អម្លេះគឺលោកមុនបងឲ្យគេយកកពីពីក្បាលទៅឲ្យបងដឹងទេលោកមេប៉ាក់ហុងហើយនឹងលោកស្រីឃើញក៏សប្បាយចិត្តណាស់ពួកគាត់ដឹងថាបងនឹកសិស្សច្បងហើយនឹងនឹកគឺនឹកអូននឹងណាបងពិតជានឹកពួកអូនណាខ្ញុំក៏យ៉ាងដែរហ៊ុនដឹងទេក្នុងចំណោមប្រពន្ធជាច្រើនអូនស្លូតជាងគេគួរឲ្យស្រឡាញ់ជាងគេសិស្សច្បងក៏នឹកបងណាស់ដែរតែលើកមុននៅកោះអ្នករាជបងរត់ចោលពួកខ្ញុំអយុធធនណាបងពិតជាចង់នាំប្អូនចេញពីកោះអ្នករាជណាប៉ុន្តែលោកស្រីមានប៉ាដឹងថាបងយកចិត្តទុកដាក់ចំពោះប្អូនក៏យកប្អូនមកគម្រាមបងខ្ញុំដឹងថាបងប្រកាសជាមានមូលហេតុដែរបងប្រកាសជាយកចិត្តទុកដាក់ចំពោះពួកខ្ញុំបើមិនចឹងទេលើកនេះមិនអាចជួយខ្ញុំបានបងពិតជាប្រកែកណាអូនខំធ្វើដំណើរយ៉ាងឆ្ងាយមករកបងអុយសៀវប៉ាបងទូលឡើងភ្នំកបិតចុះខ្ទះខ្លាញ់ក៏ត្រូវទៅជួយប្រពន្ធបងឲ្យបានដែរគឺលោកមេប៉ាហុងបានឲ្យថ្នាំបន្សាបសម្រួលសរសៃមកខ្ញុំផឹកហើយក៏ដឹងថាបងធ្វើបេសកជនចៅមហានៅអ៊ីងឡង់ក៏ឲ្យអ្នកកំហំនាំខ្ញុំមកជួបបងទៅចុះឥឡូវនេះអ្នកកំហំនេះណាគេត្រូវបងប្រុសខ្ញុំសម្រាប់អត់ទៅហើយគឺនៅថ្ងៃដែលអ្នកកំហំនាំខ្ញុំចេញពីអ៊ីងឡង់នៅទ្វារខាងលិចនៃដំណាក់សម្ដេចភេងស៊ីជុំនឹងបងប្រុសខ្ញុំពេលនោះបងខ្ញុំនៅលោកគ្រូលៀងសិស្សច្បងលីនៅលោកគ្រូពូអ៊ូខ្លាញ់បន្លំជាកូនជាងធ្វើការនៅខាងក្រៅដំណាក់សម្ដេចភេងស៊ីជិនភេងលោកបងអាយជិនណាលេងពោសៃខ្ញុំភ្លាមមិនបានវិញចាប់ញ៉ាំអហេអ្នកទាំងអស់គ្នាចង់ធ្វើឃាតប៉ានាងត្រូវហើយចាត់ការអក្បត់អ៊ូសានគួយពេលនេះជាកាសល្អបំផុតពីព្រោះស្ដេចឆេកឲ្យប្អូនវារៀបការជាមួយនឹងកូនប្រុសអ៊ូសានគួយបើយើងសម្រាប់ប៉ានាងចោលស្ដេចឆេកប្រកាសជាបន្ទោសថាអ៊ូសានគួយការពារមិនដឹកដល់ហើយដាក់ទោសពួកវាមិនខានពេលនោះបង្ខំឲ្យអ៊ូសានគួយបះបោហើយប៉ុន្តែបងអ៊ួយជាបេសកជនចៅមហាលើកនេះបើសិនជាចង់សម្រាប់ប៉ានាងគឺនាំទុកដល់បងអ៊ួយហើយបាសជាស្ដេចកាត់ទោសបងអ៊ុយក៏មានរឿងដែរមែនតាំងពីមុនមកយើងគ្រាន់តែគិតថាចាត់ការអ៊ូសានគួយដោយវិធីណាប៉ុណ្ណោះអត់មានគិតដល់លើក្រុមអ៊ុយសោះគូអរិយខ្លួនមែនកូនប្រុសធ្វើការមិនគិតពីរឿងតូចតែទេហើយក៏មិនគិតដល់អ៊ុយសៀវប៉ៅបងផ្លាយថាកែតម្ងូលហើយមិនបានលោកមិនក្រុមអ៊ុយជួយយើងច្រើនលើហើយគាត់ជាអ្នកមានគុណរបស់ពួកយើងបាសិនជាយើងគ្រាន់តែគិតដល់ការសម្លាប់អាក្បត់អ៊ូសានគួយហើយមិនគិតដល់គាត់នោះដូចជាហួសហេតុពេកដែរមិនខុសពីមនុស្សថោកទីបែណាត្រូវហើយបើពួកយើងចង់កម្ចាត់អ៊ូសានគួយនោះពួកយើងត្រូវចាត់ការដោយចំហពួកយើងកុំប្រាល់ល្បិចផ្ដេសផ្ដាស់អីយើងឥឡូវនេះនាំគ្នាទៅសម្លាប់អ៊ូសានគួយតែម្ដងឡូមនុស្សពេលឲ្យខ្មែរទាំងអស់នោះជាទាហានរបស់អ៊ូសានគួយ
លោកគ្រូពូអូត្រូវពួកគេសម្លាប់ហើយពួកខ្ញុំក៏ត្រូវពួកគេចាប់តែដំណាក់សម្ដេចភីស៊ីដែរបើតាមអូននិយាយអ៊ូសាន់គួយដឹងមុនថាពួកអូនស្នាក់នៅវិហារបាក់បែកនោះហើយខ្ញុំមិនយល់សោះការធ្វើដំណើររបស់ពួកខ្ញុំលក្ខខណ្ឌណាហេតុអីក៏លើកនេះមានគេដឹងអញ្ចឹងជីចុះរបស់មុខនឹងលពូលឿនណែណាមើលក៏ឃើញតែអូនម្នាក់អញ្ចឹងពួកគេខំខាំងពួកខ្ញុំបែកពីគ្នាសួរចម្លើយម្ដងមួយម្ដងមួយខំខាំងអស់ពីថ្ងៃហើយតែមិនដឹងហេតុអីថ្ងៃនេះក៏យកខ្ញុំមកខំខាំងនៅកន្លែងមិញទៅវិញខំខាំងពីថ្ងៃហើយអាយ៉ាវិបុលអញ្ចឹងបានជីវិតចិត្តល្អយ៉ាងនេះនាំខ្ញុំទៅជួបឃាតករមកពីអូនមិនមែនជាឃាតករតែស៊ីគឺសៀងស្មាត់មកដល់ថាអូនជាមនុស្សដំណាក់ប្រោម្ចាស់មុខគេស្មាត់ថារកស្រីម្នាក់មកខ្លែងបន្លំជាឃាតករបងមិនស្គាល់អូនគឺមិននាំអូនចេញមកទេមិននឹកស្មាត់ថាបងស្គាល់អូនសោះអូអញ្ចឹងបានជាមិញនឹងគេភាំងខ្លាំងម្ល៉េះហេប្រាជ័យពិតជាប្រាជ័យមែនមែនហើយមិញនេះគេពិតជាភាំងភាំងមែនបងថាបងស្គាល់អូនគឺខ្លះទៅជាបងស្គាល់មនុស្សដំណាក់ប្រោម្ចាស់មុខហេនេះគឺជាអន្តរវាសោះលើកនេះលេខល្បែងធ្វើមេចាញ់ទាំងស្រុងតែម្ដងលោកម្ចាស់អួយណ៎ណាសម្ដេចភិញស៊ីចាត់មួយម្នាក់មកថាមានការសំខាន់អញ្ជើញលោកម្ចាស់ទៅដំណាក់គាត់ជួបនឹងគាត់ព្រះអង្គម្ចាស់លោកម្ចាស់អួយមកដល់ហើយសម្ដេចព្រះអង្គហៅខ្ញុំមកតកហល់យ៉ាងនេះមានការអីដែរមិនមិនសម្រាប់ស្រួលទៅលោកម្ចាស់អួយរឿងនេះជារឿងសំខាន់ណាស់ទើបបានចាស់លោកមកជួបមានរឿងធំទៀតហើយមិនក៏មានរឿងធំច្រើនម្ល៉េះមើលទៅដំណាក់សម្ដេចភិញស៊ីមិនសូវល្អសោះគួរតែហៅគេមកមើលភូកគប់ហើយមានគេរីកាសម្ងាត់ជូនព្រះអង្គរីកាសម្ងាត់អីលោកមកក្រុមអូនក្រុមជិះមុខប៉មេដីសួស្ដីអាចារ្យមិនត្រឹមតែក្បត់នោះមនុស្សដំណាក់ប្រោម្ចាស់មុខទេចាំមកធ្វើបាល់យើងផងអូចាចាំយើងសាយឲ្យឯងខ្លាចសម្រុំមជ្ឈបាយកុំចាប់ឯងចាំពិតជាបកកែមែនយើងជាមេក្រុមអ៊ុយនិងក្រុមឈិនមុខឯងចង់បកកែទេយើងបានទូប្រោម្ចាស់រួចហើយតែឯងមាននិយាយអីខ្លះទេយើងមិនត្រឹមតែមេក្រុមឈិនមុខនៃប៉មេដីទេថែមទៅជាអ្នកត្រួតត្រាឋានៈនៃប្រាំក្នុងប៉នេគរីទៀតផងមេក្រុមឋានៈនៃសក៏ជាយើងដែរចុះឯងមានប្រាប់សម្ដេចទេថាយើងគឺជាកូនសិស្សរបស់ស្ដេចរាជការមេងគឺពនាងឆាំភិញដែលមានរហស្សនាមថាដូនជីទឹកដៃតូលទេចុះឯងមានប្រាប់សម្ដេចទេថាសំបីតែព្រះអង្គក៏ហៅយើងថាកមារទេប្រៃកាលា8យ៉ាងសៀគឺជឿដូចឆ្លៀវវៃទេហើយឯងមានប្រាប់សម្ដេចទេថាយើងមានឋានៈច្រើនយ៉ាងនេះសិតតែព្រះអង្គឲ្យយើងចូលទៅស៊ើបពីសភាពការសត្រូវទេចុះឯងមានប្រាប់សម្ដេចទេថាឬតែនេះព្រះអង្គដឹងអស់ទៅហើយព្រះអង្គចាស់កុំជឿវាសោះវាចេះតែនិយាយប្រាប់ទេកុំជឿឲ្យសោះយើងមិនអាចជឿបានចំណែកឯងឬដែរឯងដឹងឯងនិយាយអស់ហើយមែនទេប្រកបអីបាទបើចឹងលើមុនឯងចូលរាជវាំងធ្វើឃាតបកូនណាពាក់អាវខ្លួនរបស់ដំណាក់សម្ដេចភិញស៊ីប្រើអាវុធរបស់ដំណាក់សម្ដេចភិញស៊ីចង់ទម្លាក់កំហុសទៅលើដំណាក់សម្ដេចភិញស៊ីតើឯងមាននិយាយប្រាប់ព្រះអង្គទេម្យ៉ាងទៀតឯងធ្វើឃាតប្រាជ័យត្រូវគេចាប់យកទៅដាក់គុកលុតជង្គង់អង្វរឲ្យយើងជួយឯងចេញមកយើងមិនជួយសំបីតែប្រពន្ធក៏ឯងលះបង់ចោលបកគលឲ្យយើងដែរតែឯងមាននិយាយប្រាប់ព្រះអង្គទេនឹងមានទៀតទីបំផុតតើអ្នកខ្លះហានវ័យក្មេងស្អាតសង្ហាមានចិត្តទលីស្នេហាយុត្តិធម៌មួយណាដែលជួយឯងចេញមកឯងមាននិយាយប្រាប់ព្រះអង្គទេអញ្ចឹងឯងច្បាស់ជាអត់មានប្រាប់សម្ដេចឯងគឺជាមនុស្សថោកទាបល្មើសគុណសំបីតែអ្នកមានគុណជួយជីវិតឯងក៏ឯងក្បត់ដែរ
យើងដឹងអបាយកោរបស់ដំណាក់ប្រអស់ម្ចាស់មុខដែលលោកមុនទៅធ្វើគិតប្រកូនណាទម្លាក់កំហុសទៅលើសម្ដេចបរាជ័យឯកំប្រាស់ល្បិចសេចកម្មនេះដោយក្បត់នឹងមិត្តភក្តិមកចោះចូលនឹងសម្ដេចហើយឆ្លៀតឱកាសមករកផុសតាំងក្បត់របស់សម្ដេចមែនទេបើមិនអញ្ចឹងទេដំណាក់ប្រអស់ម្ចាស់មុខនិងដំណាក់សម្ដេចភិនស៊ីមានគំនុំធំប៉ុនមហាមេឃឯធ្វើមិនចោះចូលនឹងសត្រូវទៅប្រអស់ម្ចាស់ទុំគុំពិតជាណែទាំងអស់គ្នាមើលចុះញោមមត់ឲ្យតតាត់បើវាមិនមែនខ្លាចទេមិនក៏ញោមមត់អញ្ចឹងឯងប្រអស់ម្ចាស់ខ្ញុំពិតជាបារម្ភចំនួនសម្ដេចមែនសម្ដេចបែរជាមកជឿមនុស្សថោកទាបបែបនេះលោកមុនប្រកោណាឲ្យខ្ញុំធ្វើជាដោះលែងវាគឺចង់ដឹងថាដំណាក់ប្រអស់ម្ចាស់មុខមានខົບខិតជាមួយនឹងដំណាក់សម្ដេចភិនស៊ីទេហើយសម្ដេចទៅតាក់ទៅជាមួយមនុស្សដែលធ្លាប់ចូលរៀបចំវាំងធ្វើខិតប្រកោណាគឺដូចជាសារភាពថាបានខົບខិតជាមួយដំណាក់ប្រអស់ម្ចាស់មុខរៀបចំអបាយកលក្បត់អញ្ចឹងប៉ុន្តែនិយាយទៅពិតចុះល្បិចនេះគឺមិនធម្មតាទេឯងនិយាយថាជាល្បិចទេវតាទៀតផងមែនទេឯនេះឯងមិនបកាយទេហោះពិតជាគិតមិនដល់មែនណាល្បិចទម្លាក់កំហុសលើគេមកដល់មួយម៉ាត់សម្រេចប្រើលើកទី2បែរជាបានសម្រេចទៅវិញប៉ុន្តែសម្រេចទុកចិត្តចុះខ្ញុំឆ្លាតណាស់ខ្ញុំមើលដឹងថានេះជាអបាយកលរបស់ដំណាក់ប្រអស់ម្ចាស់មួយទាំងអស់គ្មានតកតូននឹងសម្ដេចទេចាំខ្ញុំទៅទូថ្វាយប្រកូនណាសំលុកទុកចិត្តចុះខ្ញុំមិនជឿមនុស្សថោកទាបបែបនេះទេពួកខ្ញុំជិះលោកម្ចាស់អ៊ុយមកនេះគឺចង់បកអក្រិតពីល្បិចវាអរគុណដល់លោកម្ចាស់បានជួយមិនហ៊ានទេមិនហ៊ានទេក៏ប៉ុន្តែសម្ដេចខ្ញុំសូមរំលឹកសម្ដេចបើសម្ដេចទុកមនុស្សថោកទាបស៊ីបាយបោកឆ្នាំបែបនេះនៅក្បែរខ្លួនខ្ញុំបារម្ភចំនួនសម្ដេចណាស់និយាយខ្លីសម្ដេចត្រូវតែប្រយ័ត្នខ្លួនមែនទេអូខ្ញុំវាតែភ្លេចនេះឯងមិនខ្លាចទេសម្ដេចនឹងទទួលឯងយ៉ាងល្អមិនខានខ្ញុំប្រអងម្ចាស់ប្រអងម្ចាស់កុំជួយវាសោះទុំកុំមកចោះជួយនឹងប្រអងដោយសត្វចិត្តហើយចេញចាប់វាទៅបាយសុខចម្លើយទៅប្រអងម្ចាស់ស្ដាប់ទុំកុំទូសិនទៅប្រអងម្ចាស់ប្រអងម្ចាស់ស្ដាប់ទុំកុំសិនប្រអងម្ចាស់យីលោកម្ចាស់អុយលោកត្រឡប់មកវិញហើយហ៎លោកម្ចាស់យីលោកម្ចាស់អុយលោកក្តៅសម្បំណាមិនក្បាញ់ញ៉ាំសស្រាក់អញ្ចឹងសំឡាងហើយដែលយុទ្ធសិលយើងខ្លាំងប៉កែទើបអាចទប់ទល់ឈ្នះនឹងបាច់នេះចេញមកនឹងហើយយុទ្ធសិលខ្លាំងប៉កែអើអ្នកណាលោកម្ចាស់មានការអីចាត់តៃយិនសិនដល់ខ្ញុំមកពេងហើយដាក់ម្សៅគួយខ្ចងផងចាំបាត់ភ័យសិនចាំឡើងចាំឡើងចាំម្សៅគួយខ្ចងផងណាត្រូវហើយលោកម្ចាស់អួយហ៎តើមានរឿងកាលឡើងកុំសួរអេចាំមនុស្សទៅដំណាក់សម្ដេចភីស៊ីភ្លាមឲ្យខ្លំមើលទាំងថ្ងៃទាំងយប់បើមានសកម្មភាពអីមករីកាភ្លាមបាទអរមែនហើយចាំឲ្យគេរៀបចំអីវ៉ាន់ត្រៀមខ្លួនរត់បាទលោកម្ចាស់តើយិនសិនមកដល់ហើយអើអាពីនេះបានលោកម្ចាស់ឆាប់ទៅយកអង្គរៈ200អ្នកមកមកយឹមអានហ្វូយិនមកកាប់ពីយើងនឹងម្ចាស់ស្ត្រីបានអានេះឈប់សិនរឿងអ្នកណាមានបញ្ជាគុំខ្លាំងប៉ាកែម្នាក់អាចបាយទុន10អ្នកតើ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 បានលោកម្ចាស់អុយខ្ញុំឲ្យរបស់ទៅដំណាក់សម្ដេចភិនស៊ីមិនកុំមកវិញអត់ទេនៅខាងក្រៅមានដុតជីម្នាក់ថាចង់ជួបលោកម្ចាស់អុយណាហេលោកបងឲ្យប្រាក់គាត់ខ្លះហើយឲ្យគាត់ទៅវិញទៅគាត់មិនមែនមកបិណ្ឌបាតទេគាត់បាត់ឲ្យខ្ញុំយកក្តាននេះមកជូនលោក
ខ្ញុំចេះអសោះអាហាអានៅក្នុងនេះបានសរសេរថាអាខើមានគ្រោះថ្នាក់អាខើណាមានគ្រោះថ្នាក់អាខើមានគ្រោះថ្នាក់អេលោកចៅអើយអ្នកគឺលោកជាលោកម្ចាស់អួយឯងអាខើឲ្យលោកយីមករកខ្ញុំសូមលោកម្ចាស់អញ្ជើញចេញទៅនឹងបានដឹងហើយហាលោកម្ចាស់រឿងនេះតាក់ទងដល់ជីវិតមិនអាចបង្អង់យូរបានទេប្រពន្ធស្អាតមានគ្រោះថ្នាក់មើលតែរឿងដូនជីក៏ល្អដែរស្លាប់ស្លាប់ក៏ស្លាប់ចុះលោកម្ចាស់សំជើញលោកម្ចាស់សំចាំមួយផ្លែអត់ត្រូវលោកម្ចាស់អួយរងចាំយូរហើយខ្ញុំជឿជីងសុំគោរពលោកម្ចាស់អួយនាងស្កាត់ស្កាត់មកឈរនៅក្រៅខ្នងគេសុំឈ្មោះនាងមែនសុំទៅអខើខ្ញុំមិនមែនជាអខើទេមែនហើយអ្នកចាស់ជាងហ៎អញ្ចឹងអ្នកគឺជាម្ដាយអខើលោកម្ចាស់ឆ្លាតណាស់គ្រាន់តែមើលគេដឹងភ្លីមអ្នកតាំងពីដូចគ្នាបែបបិទដូចជាចេញពីពុំតែមួយអញ្ចឹងថាអ្នកតាំងពីមិនមែនម្ដាយនឹងកូនក៏គេមិនជឿដែរតើអ្នកពិតជាស្អាតណាស់មែនណាធ្វើបើតើអខើដូចអ្នកតែក៏មិនស្អាតដូចអ្នកដែរត្រូវហើយអ្នកគឺជាអ្នកប៊ូហើយបានជាកាត់អខើកាលមុនខ្ញុំមិនមែនជាអ្នកប៊ូទេអោះនឹងហើយខ្ញុំគួរតែនឹកឃើញកាលពីដំបូងម្ល៉េះអ្នកស្អាតយ៉ាងនេះហើយបានជាមកប៊ូជាដូនជីគួរស្ដាយណាស់ខ្ញុំសុខចិត្តឲ្យសម្ផស្សខ្ញុំសាមញ្ញធ្វើជាស្រីធម្មតាស្រីស្អាតគ្រោះថ្នាក់ណាស់ចោលមួយសៀតតាំងពីបរមបរានមកប្រប្រោះឲ្យតែមានរឿងអីកើតឡើងសិតតែចោលលើស្រីស្រីទាំងអស់ខ្ញុំថាស្រីស្អាតមិនមែនគ្រោះថ្នាក់ទេគឺប្រប្រោះខូចតាដូចជាស្ដេចចៅអញ្ចឹងព្រោះតែចង់ធ្វើឲ្យតាជីញញឹមក៏តែងតាំងឲ្យឪពុកតាជីធ្វើជាស្ដេចក្រាញ់ទីបំផុតប្រទេសជាតិត្រូវវិនិច្ឆ័យគេសិតតែថាតាជីអាក្រក់ការពិតគឺខុសមកស្ដេចទេដូចជាស្ដេចថាំងមិញអញ្ចឹងមានស្នេហាស្អីមានស្នេហាស្អីគឺមកពីខ្លួនឯងលំមស្រីហ្នឹងមានតេកតងអីជាមួយអ្នកម្នាងយ៉ាងម្យ៉ាងទៀតបញ្ជារីនិយាយថារិទ្ធិខាមេញព្រោះតែត្រូវបាត់បង់រិទ្ធិបលាំងគឺមកពីឈិនយិនយិនហីបើសិនជាអ៊ូសាន់កុយស្មោះត្រង់រិទ្ធិខាមេញទោះជាមានឈិនយិនយិន100នាក់ក៏គេមិនទៅនាំទៅហ៊ានឆេងចូលភូមិភាគកណ្ដាលដែរខ្ញុំជាប្រុសខ្ញុំកាន់ជើងគេទេសូមអរគុណលោកម្ចាស់ដែលជួយការពារយុត្តិធម៌ឲ្យខ្ញុំមិនមកគូសំទេហ៎អ្នកអូចាំបាច់ជាអ្នកស្អាតយ៉ាងនេះអេខ្ញុំគូតនឹកឃើញតាំងពីដំបូងម្ល៉េះច្រើនឆ្នាំមកនេះខ្ញុំត្រូវគេជេរស្ដេចយ៉ាងច្រើនម្នាក់ម្នាក់សុទ្ធតែទម្លាក់ទៅកំហុសដែលប្រទេសជាពលិះមកលើខ្លួនខ្ញុំទាំងអស់លើលោកនេះមានតែមនុស្សពីរអ្នកប៉ុណ្ណោះដែលយកពីភាពអយុត្តិធម៌ចំពោះខ្ញុំម្នាក់គឺអ្នកក្បៃអ៊ូមៃឈីហ៊ូនអាយម្នាក់ទីគេលោកម្ចាស់អើយខ្ញុំនិយាយទៅត្រង់ចុះខ្ញុំអត់ចេះអសរទេអ្នកដែលចេះអសរជាអ្នកមានទេពកោសលតូចប៉ុណ្ណោះអ្នកដែលក្លាហាននឹងយល់ដឹងច្រើនទៅជាអ្នកមានទេពកោសលខ្ពស់អាយ៉ាអ្នកគឺឈិនយិនយិន
បើចឹងជាមួយអកចាស់នោះអត់មិនមែនទេគឺប្រពន្ធរបស់អ៊ូសានគុយហើយអីយ៉ាអង្គើគឺអ្នកកើតខ្ញុំគឺឯងកើតឋានៈខុសគ្នាដូចមេដីចឹងគេប្រកាសជាមួយងាយខ្ញុំហើយហេអាក្រក់មកប្រឯងហ្នឹងលោកម្ចាស់អូយមែនហើយអ្នកគឺជាប្រពន្ធអ៊ូសានគុយហើយបានជាបួសត្រឹមនេះនិយាយទៅវិញឆ្ងាយណាស់បាទលោកម្ចាស់អុយមិនធុញទ្រាន់ទេអាចស្ដាប់ខ្ញុំនិយាយពីប្រវត្តិរបស់ខ្ញុំមានស្រីស្អាតអញ្ចឹងនឹងកំដរមិនធុញទ្រាន់ទេលោកម្ចាស់អុយចេញគួយបាទបាទបាត់នេះគឺជាកំណាប់ដែលអ្នកមានទេពកោសលអ៊ូមិនឈួនតាច់ឲ្យខ្ញុំហើយថាបាត់យានយានកំណាប់ហាន់ខ្ញីឆាសាច់មន់ខ្ញុំចេះតែសុខកំណាប់ខ្ញុំមិនចេះទេមិនអីទេចាំខ្ញុំបកស្រាយលោកស្ដាប់អូអរគុណអរគុណលោកនេះមានគូសង្សារមួយគូស្រីនោះរូបស្អាតដោយទេពអប្សរមានបរិសតាមចែចង់ជាច្រើនសង្សារនាងខឹងច្រឡំព្រោះតែនាងខ្ញុំយល់សង្សារនាងខឹងព្រោះតែនាងគឺថាអ៊ូសានគុយនប់ទៅហ៊ានឆេងចូលដីកណ្ដាលព្រោះតែអ្នកលោកម្ចាស់អុយពេជ្រឆ្លាតមែនទាំងនេះគឺខ្ញុំស្ដាប់គេនិយាយរឿងនិទានបានជួបគ្នានៅគ្រាដំបូងគឺនៅពេលរំរបាំកាពេខ្ញុំនៅក្នុងបនស្រីទេមែនទេខ្ញុំក៏អញ្ចឹងដែរខ្ញុំចង់និយាយថាកាលមុនខ្ញុំជាស្រីនៅក្នុងបនខ្ញុំដឹងម្ដាយខ្ញុំក៏ជាស្រីបនដែរនេះតែឯងមិនដឹងទេម្ដាយរបស់នាងក៏ជាមន់ដែរខ្ញុំបានសម្រេចហើយក្រោយមកគេបញ្ជូនខ្ញុំចូលក្នុងរាជវាំងមកបំរើស្ដេចគឺស្ដេចឆុងចិនក្រោយពេលខ្ញុំជើរាជវាំងស្ដេចឆុងចិននៅក្នុងរាជដំណាក់ជាមួយខ្ញុំអស់3ថ្ងៃ3យប់ដល់ថ្ងៃទី4ព្រះអង្គឡើងសាវនាកាតែពេលព្រះអង្គយាងមកវិញព្រះអង្គខ្ញាល់សម្បំណាស់ប្រកោណាស្រីស្អាតជំនិតគ្រូធនតាំងពីនេះចូលរាជវាំងមុខរយៈពេល3ថ្ងៃយើងបាត់បង់អស់រាជធានី3ទៅហើយនឹងទៅថ្ងៃក្រោយយើងមិនចង់ជប់នឹងទៀតទេខ្ញុំចាញ់ពីរាជវេត្រៃគេបញ្ជូនទៅដំណាក់អបរាមានថ្ងៃមួយនោះលោកអបរាឲ្យខ្ញុំទៅដេញចាប៉ៃជូនភ្ញៀវស្ដាប់អ៊ូសានគុយគេជាភ្ញៀវម្នាក់នៅក្នុងចំណោមពួកគេខ្ញុំជប់គេជាលើកទី1គេជប់នោះហើយជប់នោះគេផឹកស្រាសិបងខ្លាំងណាស់អ៊ូសាដល់ហើយមិនយូរប៉ុន្មានស្ដេចក៏ចាត់ឲ្យគេទៅយាមនៅសានហៃគូហើយទឹកខ្ញុំនៅរាជធានីមិននឹកស្មានថាលីជើឆាំងបានបាយបាយរាជធានីឲ្យស្ដេចឆុងចិននៅលើភ្នំអឺម៉ៃ
លីចៃឆាំងចូលរាជធានីហើយក៏នៅដើមជាខ្ញុំទៅលេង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 ក្រោយមកអ៊ូសានគុយនាំទៅហ៊ានឆេងចូលភូមិភាគកណ្ដាលហើយក៏ដណ្ដើមជាខ្ញុំមកវិញអ៊ូសានគុយក៏ត្រូវបានតែងតាំងជាសម្ដេចភីងស៊ីមានឋានៈខ្ពង់ខ្ពស់ដូច្នេះមិនអាចមានអ្នកម្នាក់ដែលធ្លាប់នៅក្នុងបនស្រីទេខ្ញុំយល់ពីទឹកប្រទេសព្រះអង្គក្រោយមកក៏សំឡងពោះមកបួសនៅក្នុងវិហារនេះខ្ញុំគឺគ្រាន់តែជាវត្ថុបញ្ញាដែលនាំសំណាងអាក្រក់ដល់មនុស្សនៅជុំវិញខ្លួនខ្ញុំតែប៉ុណ្ណោះជីវិតមនុស្សដូចទូជួបទឹករលោះប្រពន្ធនិងកូនមិនសំខាន់ដោយឋានៈអ្នកក្លាហានមានស្នេហ៍ព្រោះតែតល់ប្រាជ្ញាអ្នកក្លាហានមានស្នេហ៍ព្រោះតល់ប្រាជ្ញាអ្នកក្លាហានឆ្លងមិនផុតពីដំណាក់ស្រីស្អាតអេវិវយគិតតែពេលនិយាយភ្លេចថាឃើញមានគ្រោះថ្នាក់ទៅហើយលើកនេះខ្ញុំអញ្ជើញលោកម្ចាស់មកចង់ពិភាក្សាជាមួយលោកពីរឿងនេះអាខើតែធ្វើឃាតអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់ខឹងខ្លាំងណាស់កុំអាអ្នកគឺជាភរិយារបស់សម្ដេចអាខើជាកូនស្រីរបស់អ្នកអញ្ចឹងសម្ដេចជាឪពុករបស់នាងហើយហេតុអីបានជានាងមកសម្លាប់ពុកខ្លួនឯងអញ្ចឹងនាងអត់ដឹងពីប្រវត្តិរបស់ខ្លួននាងទេកាលនេះអាយុ2ឆ្នាំនាងត្រូវគេបីយុទ្ធបាត់ហើយខ្ញុំនៅចាំបានថាយកនោះមានកោផរទះផងគឺយកនោះហើយដែលមានមនុស្សពាក់អាវសម្នាក់ចុះក្នុងម៉ូតូរបស់អខើហើយបែរអខើយកទៅបាត់អខើអខើអខើបន្តពីយកនោះមកអ្នកអង្គម្ចាស់ចាត់មនុស្សឲ្យទៅសើបរកអស់ប្រមាណខែដែរតែរកអខើមិនឃើញតទៅសោះជាង10ឆ្នាំមកនេះអត់មានដំណឹងពីអខើទេខ្ញុំស្មានថានាងស្លាប់បាត់ទៅហើយមួយជីវិតនេះមិនបានជួបនាងទៀតទេចង់ជួបដំណាក់សម្ដេច3ខ្មែរម្នាក់ទៅប្របាក់ជើងសម្រាប់មនុស្សម្នាក់ទៅទៀតម្នាក់នេះយុទ្ធសិលប្រកាសជាប្រកែណាស់ហើយហ៊ីឬមួយក៏ឬមួយយ៉ាងម៉េចអត់អីទេអត់អីទេមិនមកសួរទេអ្នកបីអាចឃើញទៅច្បាស់ជាអ្នកគ្រូហើយដល់ពេលចិញ្ចឹមនាងធំក៏ឲ្យនឹងធ្វើសម្រាប់ពួកខ្លួនឯងហេចិត្តស្រីស្រីពិតជាពុះពលមែនអូវិញយ៉ាពីទី无限快意到目前，微笑看看今朝，天也送人烟。年轻的野心，尝试战胜自然，随意试试身手，接受挑战。但若想要顶峰，心境。